បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះដែរត្រូវនៅថ្ងៃទី13ខែ11ឆ្នាំ2025បងប្អូនបាទថ្ងៃនេះដែរគឺ admin បានពំនាំតម្រុយមកចែកជូនបងប្អូនយើងផ្សងសំណាងទៀតហើយបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងមុនដល់តម្រុយថ្ងៃថ្មីបងប្អូនមកទៅមើលលទ្ធផលថ្ងៃចាស់សិនណាបងប្អូនបាទស្រាប់លទ្ធផលម្សិលមិញម៉ោង10កន្លះបងប្អូនយើងទាំងអស់គ្នាថ្ងៃទី12គឺយើងឃើញថាយើងអត់បានត្រូវទេបងប្អូនអរគ្នាបាទម៉ោង10កន្លះអញ្ចឹងយើងទៅមើលម៉ោង6កន្លះតែម្ដងទៅបងប្អូនបាទស្រាប់ម៉ោង6ម៉ោង1បងប្អូនយើងទាំងអស់គ្នាបាទសូមអធិស្ឋានបាទម៉ោង1:30នាទីគឺយើងបានចូលអូទាំងមកខ្ទង់20ក៏ដូចជាខ្ទង់9បងប្អូនបាទខ្ទង់9គឺយើងបានចូល2ប៉ុស្តិ៍បងប្អូនបាទយើងបានចូល BD បងប្អូនបាទយើងបានចូល96ហើយនឹង92បងប្អូនបាទ admin ឲ្យទៅ9 admin ឲ្យ94 95បងប្អូនបាទចេញ96ស៊ីម៉ាឡេបងប្អូនអរគ្នាបាទហើយស្រាប់ខ្ទង់20ខ្ទង់20យើងបានចូល22បងប្អូនបាទយើងបានចូលអូបងប្អូនបាទនិយាយទៅយើងបានចូលអូ3ប៉ុស្តិ៍បងប្អូនបាទខ្ទង់20ខ្ទង់9យើងបានចូល3ប៉ុស្តិ៍ដែរបងប្អូនបាទ BCD admin ឲ្យតែ20គាត់29ចេញ22បងប្អូនបាទយើងអត់បានត្រូវយើងបានត្រូវលេខអូបងប្អូនបាទសម្រាប់អាខ្ទង់9ស៊ីយើងមួយលេខបងប្អូនបាទអញ្ចឹងលទ្ធផលម៉ោង1យើងបានត្រូវប៉ុណ្ណឹងយើងទៅមើលម៉ោង4តែម្ដងទៅបងប្អូនបាទស្រាប់លទ្ធផលម៉ោង4បងប្អូនបាទគឺយើងអត់បានត្រូវទេបងប្អូនអរគ្នាបាទចេញ19 2ប៉ុស្តិ៍បងប្អូនបាទ19:49 admin ឲ្យទៅ29បងប្អូនមកឲ្យទៅ29ចេញ19អញ្ចឹងយើងបានចូលលេខត្រឡប់យើងមួយលេខ94 49បងប្អូនបាទយើងបានចូលប៉ុស្តិ៍សេបងប្អូនបាទ admin លេខ admin គឺលេខត្រឡប់បងប្អូនយើងទាំងអស់គ្នាបាទយើងបានចូលប៉ុស្តិ៍សេអញ្ចឹងស្រាប់3លេខក៏ស៊ីមួយលេខដូចគ្នាបងប្អូនបាទ admin ឲ្យទៅ495វាចេញ349ហើយនឹង934បងប្អូនបាទបើនិយាយទៅ3លេខស៊ីមួយលេខបងប្អូនអរគ្នាបាទស្រាប់ម៉ោង4កន្លះបងប្អូនយើងទាំងអស់គ្នាបាទស៊ីមួយលេខអញ្ចឹងយើងបានចូលត្រឡប់មួយលេខបងប្អូនអរគ្នាបាទយើងឃើញថាយើងចូលត្រឡប់មួយលេខហើយ admin ឲ្យ29មក19អញ្ចឹងយើងទៅមើលម៉ោង6តែម្ដងទៅបងប្អូនបាទមិនខាតពេលវេលាបងប្អូនយូរបាទស្រាប់វេនម៉ោង6កន្លះបងប្អូនយើងទាំងអស់គ្នាបាទគឺយើងមើលសិនបងប្អូនបាទខ្ទង់20ខ្ទង់9យើងដូចជាអត់មានចេញទេបងប្អូនបាទចេញ6ចេញ5ចេញ7ចេញ73ចេញ09 11 13បងប្អូនបាទអញ្ចឹងយើងដូចជាអត់បានត្រូវទេបងប្អូនអរគ្នាបាទ admin ដល់29មក62បងប្អូនបាទវិសិចិត្តមកកាត់ចូល3លេខវិញបងប្អូនអរគ្នាបាទនេះមក29វិញបងប្អូនបាទ3លេខវិសិចិត្តចេញ62វិញបងប្អូនអរគ្នាបាទសិចិត្តកាត់ចូល3លេខវិញបងប្អូនបាទស្ដាយមែនទេបងប្អូនអរគ្នាបាទអញ្ចឹងយើងអត់បានត្រូវទេបងប្អូនអរគ្នាបាទអូយើងបានចូល3លេខយើងមួយលេខដែរបងប្អូនអរគ្នាបាទភ្លេចមើលបងប្អូនបាទយើងបានចូល495បងប្អូនបាទនេះ495យើងបានចូល495តែយើងបានចូលត្រឡប់មកបងប្អូនយើងទាំងអស់គ្នាបាទចូលត្រឡប់មកលេខ admin ភ្លេចមើលបងប្អូនអរគ្នាបាទគឺយើងបានចូលមួយលេខដែរស្រាប់3លេខបងប្អូនបាទហេងមែនទែនបងប្អូនបាទចូល3លេខមួយលេខបងប្អូនអរគ្នាបាទអញ្ចឹងយើងបានត្រូវប៉ុណ្ណឹងបងប្អូនអរគ្នាបាទបានចូលត្រឡប់ក៏បានចូល3លេខក៏បានចូលលេខអូក៏បានចូលសង្ឃឹមថាបងប្អូនយើងម្សិលមិញថ្ងៃទី12បានត្រូវទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបាទស្រាប់បងប្អូនយើងដែលទស្សនាថ្មីថ្មីបងប្អូនបានកុំភ្លេចជួយឲ្យមីដៃម្នាក់មួយម្នាក់មួយផងណាបងប្អូនយើងទាំងអស់គ្នាបាទស្រួល admin ឲ្យតម្រុយល្អៗឲ្យបងប្អូនមើលអញ្ចឹងណាបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនកុំភ្លេចជួយឲ្យមីដៃម្នាក់មួយផងបងប្អូនបាទចឹង admin សុំលុបតម្រុយតែម្ដងទៅបងប្អូនអរគ្នាបាទកុំឲ្យខាតពេលវេលាបងប្អូនយូរបាទថ្ងៃនេះដែរត្រូវនៅថ្ងៃទី13បងប្អូនបាទថ្ងៃទី13ចឹងស្រាប់លេខត្រេកបងប្អូនអរគ្នាបាទលេខត្រេកថ្ងៃនេះដែរគឺយើងមាន56 17 36 ហើយនឹង72បងប្អូនបាទមាន O5 O7 បងប្អូនបាទ O5 O7 គឺលេង A B C D ទៅបងប្អូនបាទលេខ A B C D អញ្ចឹងស្រាប់លេខធំបងប្អូនបាទលេខធំយើងមាន5 5 6 7ហើយនឹង172បងប្អូនបាទយើងមាន5 7 6 72អញ្ចឹងសម្រាប់លេខធំគឺលេខហ្នឹងគឺស្អាតបងប្អូនទាំងអស់គ្នាបាទស្រាប់តួ5តួ7គឺយើងល្អទាំងពីរខ្ទង់បងប្អូនបាទបងប្អូនស្រឡាញ់អាចផ្សងសំណាងបាននៅថ្ងៃទី13ថ្ងៃហ្នឹងបានណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងតម្រុយមានតែប៉ុណ្ណាបងប្អូនបាទជួយពរឲ្យបងប្អូនយើងហេងហេងទាំងអស់គ្នាបាទអញ្ចឹងគ្រប់លាបងប្អូនតែប៉ុណ្ណឹងបងប្អូនបាទជួប admin សាជាថ្មីនៅថ្ងៃទី14ណាបងប្អូនទាំងអស់គ្នាបាទបាយបាយបងប្អូនបាទ។